បាទខ្ញុំសូមគោរពក៏ដោយជាសួស្តីដល់បងបងសិស្សានសិស្សទាំងអស់ណាបាទអញ្ចឹងថ្ងៃនេះលោកគ្រូលើកយកនៅមេរៀនទី2ដែលពាក់ព័ន្ធជាមួយនឹងចម្បងទី1ដដាចម្បង speed តែជាមេរៀននៅក្នុងសិភៅកម្រិតខ្ពស់គឺមានចំណងជើងថាទំនាក់តំណងតួនៃ speed បាទតំណាក់តំណងតួនៃ speed ឬក៏មេរៀនគឺពាក់ព័ន្ធជាមួយ speed ជំនួយបាទអូខេហើយមុននឹងចាប់ដើមវីដេអូបាទអញ្ចឹងសូម អូបងប្អូនជួយ like ជួយ share video មួយនេះទៅដល់ចៃមណីទៅដល់មិត្តភ័ក្ដិយើងនៅរៀនទី11ទាំងអស់គ្នាគាត់បានរៀនទាំងអស់គ្នាអូខេហើយដើម្បីជាកំឡុងចិនដល់លោកគ្រូផងក្នុងការធ្វើ video បន្តទៅមុខទៀតបងប្អូនណាដែលមិនទាន់បានចុច subscribe YouTube <coughs> channel ជាងសូមជួយ subscribe YouTube channel មួយគឺ teacher oisukonrot ហើយនឹងជួយ like page នៅក្នុង Facebook គឺលោកគ្រូ oisukonrot ណា រងារលោកកូនកុំនិយាយការបង្រៀនតាមផ្ទះដែរសម្រាប់បងប្អូនដែលស្នាក់នៅក្នុងបងប្អូននៅក្នុងភូមិពេញអញ្ចឹងសម្រាប់ទី10ទី11ទី12ដែលឬក៏ត្រៀមប្រឡងបាក់ឌុបហ្នឹងអញ្ចឹងពរអាចទំនាក់ទំនងមកគូបានតាមលេខទូរស័ព្ទ015 98 99 93ឬ089 57 56 47ណាអូខេហើយអញ្ចឹងកុំឲ្យខាតពេលវេលាតោះយើងលើចាប់ផ្ដើមមេរៀនយើងតែម្ដងបាទចាប់ផ្ដើមមេរៀនយើងកំណត់តួ T N បាទកំណត់តួ L N ដោយប្រាប់ចំនួនផ្លិច ទៀតទេបាទបាទកំណត់តួ tn ដោយប្រើ스위치ជំនួយបាទដោយប្រើ스위치ជំនួយអញ្ចឹងគឺ스위치 board នេះយើងអ២ទម្រងទម្រងដែលគេឲ្យមកណាដែលគេឲ្យមកគឺគេអាចឲ្យមកជា a0 អានេះឬបាទសញ្ញានេះគឺសញ្ញាឬឬ a1 បាទឬ a1 ដែលជារបោះ a ជាតម្លៃលេខក្នុងសំណុំចំនួនពិតអូខេឲ្យគេមានតរងគឺ an + 1ស្មើនឹង pn បូកជាមួយនឹង fn pn មានថា p នឹងជាលេខមេគុណរបស់ an ហើយបូកមួយនឹងកន្សោមដែលជាប់មួយអក្សរ n បាទអនុគមដែលជាប់មួយអក្សរ n បាទអញ្ចឹងគឺទ្រង់បែបហ្នឹងអញ្ចឹងយើងដល់ហ្នឹងគេឲ្យយើងកំណត់តួទី n យើងត្រូវកំណត់តាមរយៈនេះអឺឡែកនេះគឺ fn ហ្នឹងគឺជាពហុធាដូចពុធិអថេ n បាទជាអនុគមដែលជាប់មួយអក្សរ n បាទបាទអញ្ចឹងដើម្បីកំណត់តួទី n ឬកំណត់ AN ដែលគេកំណត់ AN អញ្ចឹងគេត្រូវពិនិត្យមើលករណីបើសិនជា P ស្មើនឹង1អញ្ចឹងសមីការ1ដែលគេឲ្យមកហ្នឹងគឺវាមានទ្រង់បាននេះគឺកន្លែង P រាល់យ៉ាងមួយអានេះអញ្ចឹងឥឡូវកន្លែងហ្នឹងយើងគ្រាន់តែបោះ AN មកឆ្វេងទៅជាដកទៅបាទគ្រាន់បោះ A មកឆ្វេងទៅជាដកអញ្ចឹងវាទៅជា A 1ដកជាមួយ AN ស្មើ1នឹង FN ហើយទៅមកគេគ្រាន់តែបំពាក់ស៊ីហ្ម៉ា K ស្មើ1រហូតដល់ N - 1បាទទៅលើអង្គសងខាងអង្គខាងឆ្វេងបោះអង្គស្ដាំផង បាទបន្ទាប់វាបកហើយអញ្ចឹងខានឆ្វេងនោះវាទៅជា AN ដកជាមួយនឹង A1 មានន័យថាម៉េចមានថាអឺ AK + 1 - AK បាទ AK + 1 - AK អញ្ចឹងបើសិនជាយើងជំនួសចូលខេស្មើ1ចូល K1 អញ្ចឹងកន្លែងនោះវាទៅជា A2 - A1 A3 - A2 A4 - A3 បាទអញ្ចឹងកន្លែងនេះគឺឆ្វេងស្ដាំទី2ទាំងអស់ឆ្វេងស្ដាំទី2នេះអស់ ឆ្វេងលើស្តាមក្រុមអញ្ចឹងឆ្វេងលើស្តាមក្រុមឆ្វេងលើអានេះចុងក្រោយគឺ AN + 1ដកជាមួយនឹង AN ឬក៏យើងមានតើតួ AN ហ្នឹងអញ្ចឹងអឺ AN ដកជាមួយនឹង AN - 1ចេះបាទមានតើ N តួទេហើយអញ្ចឹងឡៃនេះគឺឆ្វេងលើស្តាមក្រុមអញ្ចឹងស ਾਲ នេះបាទស ਾਲ នេះស ਾਲ នេះហើយនឹងស ਾਲ តួដំបងនេះអញ្ចឹងយើងទៅយើងស៊ីហ្កម៉ាប្រ pend នឹង sigma k = 1រហូតដល់ n - 1នៃ an + 1 ak + 1 - 1 ak ហ្នឹងគឺសល់ដែរ an -ជាមួយនឹង a1 បាទសល់តែ an - a1 ទេអូខេហើយខាងស្ដាំគឺ sigma k = 1រហូតដល់ n 1នៃ fk ទៅបាទ fk ឡើយហ្នឹងយើងបដូរអសតអនទៅជាអស k ណា an ផ្លែក k ទៅអូខេហើយតាមមកយើងចង់រក an គ្រាន់តែយើងគណនា sigma ខាងស្ដាំនេះឲ្យចេញហើយយើងបោះ ឯងមួយមកស្ដាំទៅទៅជាបូកមួយទៅគឺបានហើយបាទអញ្ចឹងគឺចង់រក AN ស្មើនឹង A 1បូកស៊ីហ្ម៉ា K ស្មើ1រហូតដល់ N ដល់1នៃនៃ FK បាទចောင်းហ្នឹងគឺករណី P ស្មើស្មើ1រៀងងាយទេករណី P ខុសពី1អញ្ចឹងអា P ខុស1គឺត្រូវតាង스วิตជំនួយតាង스วิตជំនួយគឺតាងដោយ스วิต ON បាទ스วิต ON N ទៅតាមរៀងនៃ FN ទៅតាមរៀងនៃ FN អញ្ចឹង FN ជាពហុធាមិនដូចករណីទី1យើងតាងវាទៅជា A, A, AN okay, theiosis, so with with Means, + B n ទៅបាទហើយបើវាជាពុធដូចកេរទី2 AN កេរ+ B n + C ទៅបាទហ្នឹងគឺតាមហ្នឹងអញ្ចឹងទៅបាទអូខេហើយផ្ទៀងតតសមីការ1ហើយផ្ទៀងតតសមីការ1មានឲ្យយើងត្រូវយកវាទៅជួចជួចក្នុងសមីការ1បាទហើយតមកទៀតយើងក៏កេណីយក AN + 1ដកជាមួយនឹង A ដកជាមួយនឹង AR n + 1បាទដកមួយ AR n + 1បន្ទាប់ពីដកហើយយើងក៏តាំងស្វីតជំនួយថ្មី ប pues ាទស្វិតមួយទៀតគឺតាមដកអសប n ដែលស្មើជាមួយនឹង an បូកស្អីមួយទៀតបាទហើយធម្មាយើងក៏បង្ហាញនេះគាត់ជាផ្លូវជាងតែការពិតផ្លូវចាំហើយធម្មាយើងក៏បង្ហាញ bn ហ្នឹងគឺជាស្វិតធធន IMIT តោះយើងក៏កំណត់ស្វិត bn ពេលកំណត់ស្វិត bn ហ្នឹងយើងអាចទាញហៅ an បានរបស់ bn ជាប់មួយ an បូកអីចឹងណាអញ្ចឹងយើងទាញហៅយើងហៅ bn ឃើញហ្នឹងយើងក៏អាចទាញហៅ an បានដោយដោយមកខាងស្ឡានេះមកមកឆ្វេងទៅបានចឹងហ្នឹងគឺនឹងហៅ an ឃើញហ្នឹង ចะนั้นគឺផ្លូវអញ្ចឹងយើងធ្វើការចងចាំចំណាំបើសិនក៉ិន IP ខោវិញ1គឺតើត្រូវខ្លះតាំង speed ជំនួយ ON ហើយយក ON ទៅទៀងតួតក្នុងសវិការ1ហើយថ្មយើងធ្វើផលដករវាង AN + 1ជាមួយនឹង ON + 1យក AN + 1ដកមួយនឹង ON + 1ហើយថ្មយើងក៏នឹងតាំង speed BN ថ្មីដែលជាប់ដំណាលមួយទាំង AN បាទហើយយើងបង្ហាញតើ speed BA នឹងឈ្លឿនធន limit យើងកំណត់ speed B ណានតើសម្រាប់ speed B ទៅខ្ញុំអាចកំណត់តួលេខទី end របស់ speed B បានពេលរកឃើញ B ខ្ញុំអាចរកឃើញ A ហើយបាទយើងទីរក A អូខេតោះច alé យើងមើលលំហាត់កម្រូរទី1បាទអូខេហើយសម្រាប់មានហ្នឹងរៀបរបាក់បន្តិចបាទរៀបរបាក់គូសំដែរបាទអញ្ចឹងយើងតបជាមើលហើយមើលយល់ហើយរៀនធ្វើបាទអញ្ចឹងឯងការសរសេរជាងគឺនឹងអត់ចេះអត់ចេះសរសេរឯង អឺវាឯកចូលតែយើងអត់ដឹងចាប់ដើមពីណាតាណាអញ្ចឹងយើងត្រូវព្យាយាមធ្វើវាម្ដងពីរដងបីដងឲ្យយើងចំណាំផ្លូវនៃការដោះស្រាយបាទព្រោះវាមានជំនាញច្រើនក្នុងការធ្វើអាហ្នឹងអូខេហើយអញ្ចឹងសម្រាប់ផាកកម្រូរទី1នេះកំណត់តួទូទៅនៃស្វីតដែលកំណត់តាមទម្រង់ A1 = 2 AN + 1 = AN + 3បាទអញ្ចឹងឡើយនេះគឺរូបវាទី1រូបវាទី1គឺកំណត់តួទូទៅនៃស្វីតបាទយើងមាន AN+1 ស្មើជាមួយនឹង AN + 3នេះជាលក្ខណៈត្រង់ដែលគេឲ្យមកហ្នឹងឲ្យគេប៉ាប់ A1 អញ្ចឹងហើយនេះយើងគ្រាន់តែបោះ AN ហ្នឹងមកឆ្វេងមកទៅជាផលដក AN+1 ដកជាមួយនឹង AN ស្មើ3 3ស្មើលេខហើយតួពីរនេះគឺ جواب គ្នា جواب គ្នាអញ្ចឹងមានតួ AN+1 គឺតួបន្ទាប់ពី AN អញ្ចឹងយកតួបន្ទាប់ដកតួមុនវាចេញមកជាលេខមានថាបើចេញមកជាលេខមានថាលេខហ្នឹងគឺជាផលសង ខុសស្វីតនិពន្ធណាមីបង្ហាញថាស្វីត1ស្វីតនិពន្ធយើងយកតួ1ដកនឹងតួមុនវាដល់ពេលដកទៅចេញមកជាចំនួនកំណត់គេសន្មតថាស្វីតនឹងស្វីតនិពន្ធអញ្ចឹងឡើយនេះ AN1 - 1 AN ស្មើនឹងលេខ3អញ្ចឹងគេថា AN នឹងគឺជាស្វីតណូបនិពន្ធបាទហើយដែលមានតួទី1 A1 នឹងស្មើនឹង2ហើយនឹងអាលេខ3នឹងគឺជាផលសងរួមគឺជា D បាទ D ស្មើ3នេះ3នឹងគឺ D 3នឹងគឺ D បាទហើយអញ្ចឹងបើវាស្វីតនិពន្ធអញ្ចឹងឡើយការកំណត់តួទូទៅ យើងប្រើតារ៉ូមូល AN ស្មើនឹង A1 + n - 1 * d ទៅអញ្ចឹងជ្រួ A1 ចូល2ជួច d ចូល3បាទហើយគុណពលាតស៊ីសងឃើញប៉ុនេះអញ្ចឹងសម្រាប់ករណីដែលគេឲ្យមកនេះគឺมันជាមិនមែនជាករណីដែលពិបាកទេបាទករណីស្រួលអញ្ចឹងវាចូលស្វិតណពតបាទហើយរវេទី2រវេទី2ហ្នឹងគឺធ្វើមិនម៉េចយើងជួចជួចរតួបន្តបន្តណា អ uh, បូក3បាទតួលមុនវាគឺ a1 + 3ឬក៏ lain ហ្នឹងយើងថាចង់បាន a2 យើងប្រើ n ស្មើ1អញ្ចឹង1 1 2អញ្ចឹងបើ n 1អានេះក៏ n 1ដែរអញ្ចឹងវាត្រូវ a2 ស្មើ a1 + 3អញ្ចឹងទៅហើយ a1 យើងស្គាល់ជួចចូលមកអញ្ចឹងវាតែ a2 + 3ស្មើ5ដល់ពេលចង់បាន a3 a3 ត្រូវយកតួលមុនវាតួលមុន a3 គឺ a2 a2 ឬក៏យើងជួចអានេះឡើងលេខ2 2 1 3អញ្ចឹងបើ n ឡើង2អានេះក៏2ដែរអញ្ចឹង a3 ស្មើ a2 + 3បាទអូខេអញ្ចឹងគឺហើយ a2 យើងរកឃើញឡើយនឹងតោះយើងស្គាល់ a2 តូច100 a3 បានអញ្ចឹងណាហើយដល់ពេលចង់រក a4 តោះយើងស្គាល់ a3 អញ្ចឹងនេះរក a3 ឃើញហើយរក a4 បាន a4 ស្មើនឹង a3 ++ 3អញ្ចឹងវាទៅជុំ8 + 3 = 11អូខេហើយយើងក៏បន្តជុចចុចអញ្ចឹងយើងឃើញថាអីគេយើងទៅទូបានតម្លៃໂຕទី1លេខ2ໂຕទី2លេខ5ໂຕទី3លេខ8ໂຕទី4លេខ11បាទហើយអញ្ចឹងពេលនោះយើងសង្កេតឃើញថាមិនអាច របៀបទីគឺយើងសង្កេតឃើញតាស្វីត A, no. No uh, a and យើងគឺជាស្វីត nob នុពុនដែលមាន A1 ស្មើនឹង2បាទ A1 ស្មើ2ហើយនឹង D យើងគឺ3នេះពួកដកទៅស្មើគ្នាអញ្ចឹង D យើងគឺ3អញ្ចឹងយើងក៏កំណត់តារូបមុនដូចគ្នាបាទចម្លើយជិះមកដូចគ្នានឹងឯងបាទអូខេហើយបន្តមកយើងអាហ្នឹងរបៀបទី2គឺយើងរៀបតួបាទរៀបតួច្នៃពេលរៀបតួ4 5តួទៅបាទឥឡូវរបៀបទី3របៀប3ធ្វើម៉េច អញ្ចឹងដល់ទៅទៅទៅក្នុងស្វីតហ្នឹងយើងមាន AN + 1ស្មើនឹង AN + 3អញ្ចឹងយើងក៏បោះ AN មកឆ្វេងដកស្មើ3តោះមកយើងបានយើងងបពាកស៊ីហ្ម៉ាសងខាងបាទបពាកស៊ីហ្ម៉ាសងខាងតាមរបៀបយើងមិញណាដូចយើងមានថាយើងបោះ AN + 1មក AN មកឆ្វេងហើយតោះមកយើងបពាកសងស៊ីហ្ម៉ាគឺស៊ីហ្ម៉ា K ស្មើ1រហូតដល់ N - 1អញ្ចឹងឡៃនេះបដូរ N ជា K ទៅ ចឹងនៃ AK + 1ដកជាមួយនឹង AK ហើយស្មើនឹង sigma K = 1រហូតដល់3នៃសុំទោស K = 1រហូតដល់ N + 1នៃលេខ3បាទនៃលេខ3ចឹងនេះគឺក្បួនយល់មែនគឺបំភាក់ sigma ស្ងខាងតទៅមកយើងអាច sigma ខាងឆ្វេងនេះខ្ល้ายជា AN - A1 ហើយខាងស្ដាំនេះគណនា sigma មក sigma លេខយកលេខគុណជាមួយនឹង N ខាងលើបាទអញ្ចឹងវាតា3គឺតា N - 1ហើយបងទីរក AN ចុះ a1 ចុះដល់លេខ2ចូលបាទហើយតទៅមកយើងទាញរកអានេះគុណពលីនទៀតតើតោះវិញទាញរក an បោះ2មកស្ដាំមក -2 ទាំងស្ដាំនេះនឹងបូក2អញ្ចឹងវាទៅជា an ស្មើ 3n - -3 + 2អញ្ចឹងវាទៅជា 3n - 1បាទអូខេនេះគឺ3លំដាប់បាទអញ្ចឹងអបសុយាមើលក្នុងផៅកម្រូរនេះគឺមាន3លំដាប់ដែលយើងអាចធ្វើបានបាទហើយវាមិនតាន់ជាពិបាកទេបាទងាយងាយ អូខេហើយអញ្ចឹងមុននឹងបញ្ចប់លោកគ្រូក៏សូមថ្លែងអំណរគុណដល់គណៈយុទ្ធសាស្រ្តតាមដាល់វីដេអូមួយនេះតាំងដាល់មុនរត់ចប់ហើយសូមគាំទ្រព័ត៌មាននិងយល់ក្រុមសាមេរៀនឲ្យកាន់តែច្បាស់ហើយអឺដើម្បីចេះធ្វើលំហាត់យើងមិនម្លងក្រាន់តែមើលឲ្យយល់ទេយើងត្រូវធ្វើតាមអញ្ចឹងអឺយើងយកกระដាស់យកអីមករៀនធ្វើតាមឡើងវិញមកទៅយើងអាចយល់ទៅច្បាស់ជាងមុនទៀតតែយើងគ្រាន់តែមើលវាអត់ຕ້ອງគ្រប់គ្រាន់ទេណាអត់ຕ້ອງគ្រប់គ្រាន់ទេអូខេហើយអឺអមេរិកទៀតទេអរគុណជម្រាបលា អរគុណវិញទៅក្រោយបន្តទៀតបាយបាយ